នេះគឺជា monitor Asus VU249 CFE iCare Gaming ដែលត្រូវបានគេ design ឡើងដោយផ្ដោតសំខាន់សម្រាប់ទៅលើការលេង game ដែលវាមានទំហំអេក្រង់24 inch Full HD 1920x1080 អេក្រង់ធំទូលាយដែលមើលទៅស្ទើរតែគ្មាន frame នៅជុំវិញអេក្រង់នៃ monitor តែម្ដងសម្រាប់ refresh rate របស់ monitor 100Hz អាចទស្សនាវីដេអូមើលទៅ smooth និងច្បាស់ល្អហើយវាក៏មាន port USB Type-C ចំនួន1និង port HDMI ចំនួន1រួមជាមួយនឹង port audio ចំនួន1ផងដែរសម្រាប់ monitor ដ៏ស្រស់ស្អាតមួយនេះផងដែរប្រសិនបើលោកអ្នកចង់បានអាចស្វែងរកជាបាននៅហាង You Gamer ដែលមានទីតាំងស្ថិតនៅផ្សារទំនើបអូឡាំឆាមលជាន់ផ្ទាល់ដីឬទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដូចខាងក្រោមសូមអរគុណ